បកពួកអាណានិគមបារាំងនៅក្នុងពេលជាមួយគ្នានឹងនៅពេលដែលនៅឆ្នាំនៅប្រទេសកម្ពុជាឥឡូវយើងនិយាយត្រឡប់មកស្រុកខ្មែរហើយខ្ញុំសូមអភ័យទោសយើងសូមស្លេះបន្តិចដោយសារមានទូរស័ព្ទចូលមកហើយខ្ញុំសូមទទួលទូរស័ព្ទមួយមកបាទអត់មានទេអូខេបន្តទៅទៀតចឹងអត់មានទូរស័ព្ទទេហើយឥឡូវយើងត្រឡប់មកប្រទេសខ្មែរវិញសូមនិយាយកាត់ទៅបាទប៉ុន្តែបើយើងប្រវត្តិសាស្ត្រជំនាន់ហ្នឹងក៏ពាក់ព័ន្ធជាមួយប្រវត្តិសាស្ត្រពិភពលោកដែរយើងដឹងថាជំនាន់40ដល់45ហ្នឹងសង្គ្រាមពិភពលោកកំពុងពេញសន្ធឹងមែនទែនហើយប្រទេសបារាំងហ្នឹងក៏បានចាញ់សង្គ្រាមរបស់ប្រទេសអាល្លឺម៉ង់ហ្នឹងអាល្លឺម៉ង់ចូលទៅកាន់កាប់ប្រទេសបារាំងហ្នឹងចាប់ពីឆ្នាំដូចពី1942ឬក៏43រហូតដល់45ឡើយបើពេលហ្នឹងបើខ្មែរយើងមានបានក្តោបក្តាប់ដោយពីព័ត៌មានហ្នឹងថាបារាំងចាញ់សង្គ្រាមអាល្លឺម៉ង់ហ្នឹងយើងអាចដូចក្រោកឈរឡើងប្រឆាំងយើងសង្ឃឹមមានឈ្នះព្រោះអីបារាំងវាអស់ប្រទេសបាត់ហើយពេលហ្នឹងប្រធានាធិបតីវាស្អីស្អីហ្នឹងរត់ខ្ចាត់ខ្ចាយអស់ទៅដាក់តាមព្រៃអស់បងប្អូនបងប្អូននឹងត្រូវនេះជាការពិតឲ្យចាំខ្ញុំនឹងនិយាយបន្តិចទៅតាមពិតសឹងមកខាញ់គាត់ធ្វើអញ្ចឹងមែនសឹងមកខាញ់គាត់មើលចាំខ្ញុំតាមទៅទៀតណាហោះបាទនៅសឹងមកខាញ់ហ្នឹងនៅពេលដែលជប៉ុនកាន់កាប់ប្រទេសខ្មែរហ្នឹងអត្រីហេរ៉ូយតូនឹងក៏ឲ្យសឹងមកខាញ់ត្រឡប់មកស្រុកខ្មែរវិញនៅពេលដែលគាត់ត្រឡប់មកស្រុកខ្មែរវិញហ្នឹងគាត់មកជាតំណាងសម្ដេចហេរ៉ូយតូអត្រីហេរ៉ូយតូក៏តែក្នុងពេលជាមួយនឹងនៅពេលគេធ្វើបើបងប្អូនមើលប្រវត្តិសាស្ត្រមកនឹងក្នុងនេះខ្ញុំបាននិយាយក៏តែខ្មែរយើងមកវងនឹងគឺថាបាននាំគ្នាបាតុកម្មនាំគ្នាទៅដល់ក្នុងរាជវាំងហ្មងបង្ខំឲ្យស្ដេចសេនុលើកសឹងមកថាញ់នឹងជានាយករដ្ឋមន្ត្រីខ្មែរទី1នៅក្នុងប្រវត្តិសាស្ត្រហើយទៅនៅពេលដែលចិត្តចុងចិត្តនៅពេលដែលសឹងមកថាញ់គាត់យល់ថាឥឡូវនឹងពួកបារាំងនឹងពួកជប៉ុននឹងចិត្តនឹងចាញ់សង្គ្រាមមើលទៅបារាំងនឹងត្រឡប់មកវិញគាត់បង្កើតជា National Referendum បានន័យថារៀបចំចលនាតស៊ូមួយបង្កើតឲ្យប្រទេសខ្មែរនឹងជាប្រទេសឯករាជ្យពិតប្រាកដពុកសឹងមកថាញ់ដូចបងមានសាសអញ្ចឹងសឹងមកថាញ់គាត់ថាឥឡូវប្រសិនបើប្រទេសខ្មែរមានឯករាជ្យពិតប្រាកដមានរដ្ឋាភិបាលពិតប្រាកដមានរដ្ឋធម្មនុញ្ញនោះអាណានិគមបារាំងមិនអាចយកបានទេណានេះជាគម្រោងការរបស់គាត់មកហើយគាត់រៀបចំចលនាទាំងអស់ប៉ុន្តែជាអភ័ព្វសម្ដេចនរោត្តមសីហនុហើយនឹងមន្ត្រីផ្នែកការកងការពារគឺលោកកឹមទិតនឹងបានក្បត់សឹងអុកថាញ់ដូច្នេះជាជាងជួយគ្រប់គ្រងលោកសឹងអុកថាញ់ត្រូវបានគេចាប់ដោយ General ពូជជនបារាំងឈ្មោះ Jack Philippe Leclerc នៅខែ10ថ្ងៃទី15ឆ្នាំ1945ហើយត្រូវបានគេកាត់ទោសជាប់គុកពន្ធនាគារនៅប្រទេសបារាំងអស់រយៈពេល20ឆ្នាំនេះជាចុងបញ្ចប់ឆ្នាំ1946ហើយឥឡូវយើងបន្តទៅទៀតពីដល់ពី46ដល់47យើងសួរថាតើនៅក្នុងកំឡុងពេលដែលបារាំងថយបន្តិចដោយសារសង្គ្រាមលោកទី2ហើយជប៉ុនចូលនឹងបារាំងឃើញចាក់អនុភាពនៃប្រទេសខ្មែរកាន់តែមានកម្លាំងជាងមុនដូច្នេះបារាំងសុកចិត្តឲ្យនានាការមួយគេហៅថា Modus Vivendi Modus Vivendi នឹងគឺជាសិទ្ធិសញ្ញាសន្តិភាពមានកំណត់ជាភាសាឡាតាំងបានសេចក្តីថាសិទ្ធិសេរីភាពរបស់ខ្មែរយើងចាប់ផ្ដើមមានហើយក៏ប៉ុន្តែមានកំណត់យើងមិនអាចធ្វើអីតាមចិត្តបានទេអ្វីដែលយើងធ្វើយើងត្រូវទទួលការអនុញ្ញាតពីអាណានិគមបារាំងក៏ប៉ុន្តែក្នុងនោះមានចលនាពីរដែលកើតឡើងនៅឆ្នាំ1946-47ហ្នឹងទី1គឺដោយសារបារាំងឲ្យលទ្ធិខ្មែរយើងនៅសេរីភាពមានកំណត់សម្ដេចនរោត្តមសីហនុក៏ចាប់បង្កបង្កើតឲ្យខ្មែរយើងរៀបចំចលនាគណៈបកផ្សេងផ្សេងដើម្បីចូលក្នុងការបោះឆ្នោតទី1បាទទី2កើតឡើងហ្នឹងគឺខ្មែរយើងហ្នឹងជាមួយបារាំងហ្នឹងក៏បានទាមទារដោយការយើងនិយាយលើកមុនអញ្ចឹងណាយើងនិយាយថាឥឡូវហ្នឹងនៅក្នុងពេលសង្គ្រាមលោកលើកទី2ហ្នឹងជប៉ុនបានកាត់ដីខ្មែរខេត្ត2ឲ្យទៅប្រទេសថៃគឺខេត្តសៀមរាបហើយខេត្តបាត់ដំបងនេះជាលើកទី2ដែលដីខ្មែរបានធ្លាក់ទៅក្នុងប្រទេសថៃបាទដូច្នេះការរៀបចំហ្នឹងគឺមានគម្រោងការធ្វើយ៉ាងណាដើម្បីឲ្យដីខ្មែរបានត្រឡប់មកខ្មែរវិញនេះជានេះបញ្ហាសំខាន់2ដែលកើតឡើងនៅឆ្នាំ1946-47អ្វីដែលប្លែកនៅក្នុងឆ្នាំនឹងដែរគឺថាអាសាមានចលនាគណៈបកផ្សេងផ្សេងបង្កើតយើងចាប់ដើមមាននយោបាយផ្សេងផ្សេងមានការពិភាក្សាមានការតវ៉ាមានការនិយាយព្រោះក្រមអាណានិគមបារាំងហ្នឹងគឺព្រះមហាក្សត្រហ្នឹងជាអ្នកកាន់ក្តាប់ទាំងអស់បារាំងជាអ្នកឲ្យសិទ្ធិថាតើនិយាយបានឬមិនបានអញ្ចឹងមានន័យថាយើងគួរអរគុណបារាំងដែលបានបារាំងកាន់កាប់ប្រទេសខ្មែរហើយអាចយកដីខ្មែរពីប្រទេសថៃមកឲ្យយើងវិញនេះជាការគឺបើយើងមើលប្រវត្តិសាស្ត្រនេះខ្ញុំយកមកដែរនេះនេះពីខែ3ថ្ងៃ
ខែ3ថ្ងៃ23ឆ្នាំ1947សូមសូមលើកទូរស័ព្ទមួយបាទសូមលើកទូរស័ព្ទមួយហ្គាឡូសួស្តីបាទបាទសួស្តីបាទសូមអញ្ជើញមានប្រសាសន៍ហ្គាឡូខ្ញុំសូមចូលរួមនៅក្នុងការសិក្សាអំពីប្រវត្តិសាស្ត្រខ្មែរបាទគឺនៅត្រឹមត្រូវដែលលោកឆានទូដែលលោកបានរៀបរាប់ហ្នឹងប៉ុន្តែខ្ញុំគាត់ថាបញ្ចូលមានចន្លោះខ្លះអ្នកប្រទេសប្រវត្តិសាស្ត្រហ្នឹងគឺថាមានកម្រិតរៀងរៀងខ្លួនប៉ុន្តែខ្លះបានបញ្ចូលអំពីសកម្មភាពរបស់អ្នកតស៊ូជំនាន់នោះវាផ្សេងផ្សេងគ្នាមានចន្លោះប្រហោងខ្លះបាទអញ្ចឹងយើងគាត់ថាសិក្សាថាលោកសឹកមកខាងហ្នឹងគឺកាលឆ្នាំ1907ហើយបានឆ្លាប់ទៅវិញនៅឆ្នាំ1977បាទបាននៅក្នុងប្រទេសវៀតណាមបាទហើយដល់លោកនិយាយអំពីឆ្នាំ1945ហ្នឹងគឺក្រុមចលនាប្រកបមែនមានពីរក្រុមក្រុមចេញមុខគឺក្រុមសិង្ហវឋានគឺក្រុមមិនចេញមុខនៅក្នុងបរមរាជវាំងបាទគឺក្រុមទាំងពីរនេះគឺក្រុមមួយចេញមុខគឺក្រុមសិង្ហវឋានគឺថាក្រុមរាជវាំងគឺក្រុមអ្នកជាតិនិយមហ្នឹងបាទហើយនៅពេលនោះមានសកម្មភាពគឺថាយើងមានលោកសឹមវ៉ាបាទហើយមហាចាត់សញ្ញានីកុសមនារីរតន៍ហ្នឹងក៏ចូលរួមជាសង្កាត់ដែរហើយមានប៊ូហងក៏ជាអ្នកដឹកនាំដែរបាទហើយប៊ូហងគឺជាមេដឹកនាំដែរហើយក្រុមជាតិនិយមដែលដឹកនាំដោយសឹមវ៉ាហ្នឹងគឺជាមេខ្លងប្រឆាំងជាមួយបារាំងចេញមកបាទហើយយើងត្រូវសិក្សាថានៅក្នុងបរមរាជវាំងសង្កាត់គឺក្រុមស្ដាច់បាទគឺខាងស៊ីសវ័តនេះតែម្ដងគឺក្រុមសង្កាត់បាទគឺព្រះអង្គម្ចាស់ស្រីយ៉ានីកុសមិទ្ធនឹងគឺជាមេក្រុមសង្កាត់ក្នុងវាំងដើម្បីឲ្យចលនាចេញមុខនឹងប្រឆាំងនឹងបារាំងគឺក្រុមសិង្ហឋានបាទសូមអរគុណបាទអរគុណច្រើនបានខ្ញុំថាបាទខ្ញុំថាមានបងប្អូនជាច្រើនជាពិសេសលោកគ្រូអ្នកគ្រូហើយនឹងអង្គម្ចាស់ចាស់ឆ្លងកាត់ចំនួននឹងអាចជួយបន្ថែមជួយជាបល់ដើម្បីបងប្អូនយើងរៀនសូត្របន្តទៀតណាបាទសេចក្ដីការនិយាយទៅនិយាយទៅបើសិនជាយើងមានការចូលរួមពីគ្រប់ជំនាន់ជាពិសេសខាងជំនាន់ពួកអ៊ំពូមីងចាស់ចាស់ហ្នឹងគាត់ក្រមនៅក្នុងជំនាន់ហ្នឹងណាបើបានគាត់ចូលរួមគឺប្រកបជាល្អហើយអានឹងប្រវត្តិសាស្ត្រហ្នឹងសូមលើកទូរស័ព្ទមួយទៀតបាទបងបាទហៅសួស្ដីបាទហៅបាទសូមជួយមានប្រសាសន៍បាទចាសូមសូមអីអរគុណតារឿងជាចាំទៀតដែរខាងស្ដាប់បាទអរគុណច្រើនយ៉ាងហីចឹងបាទអរគុណតាទៀតបាទអញ្ចឹងសូមជួយកាន់តិចបាទប៉ុន្តែមានទស្សនៈមួយទៀតនិយាយរឿងអាណានិគមហ្នឹងអ្នកខ្លះគេថាមិនមែនអាណានិគមទេគឺអាណាព្យាបាលបារាំងមកប្រទេសខ្មែរហ្នឹងជាអាណាព្យាបាលរបស់ប្រទេសខ្មែរហើយបារាំងហ្នឹងគេជួយដែលចាត់យកខេត្ត2ខេត្តបាត់ដំបងខេត្តសៀមរាបពីប្រទេសថៃមកកុំឲ្យខ្មែរយើងបាត់បង់ទឹកដីហ្នឹងក៏ជាគុណសម្បត្តិរបស់បារាំងដែរវាគិតថាហ្នឹងគឺជាទស្សនៈមួយផ្សេងទៀតដែលយកយល់ថាបារាំងនៅស្រុកខ្មែរហ្នឹងមិនមែនជាអាណានិគមទេគឺជាអាណាព្យាបាលរបស់ប្រទេសខ្មែរប្រទេសខ្មែរយើងមិនបានដូចថាធ្វើសង្គ្រាមអីជាមួយបារាំងពេលបារាំងចូលមកគឺដូចថាយើងសុខចិត្តចោះចូលជាមួយគេតែម្ដងហើយក៏គេកាន់កាប់ពីពេលហ្នឹងតមកបាទក៏តែសូមបងសូមទូរស័ព្ទមួយទៀតមានទូរស័ព្ទមួយទៀតសូមជើញបាទហៅសួស្ដីសូមជើញមានសារតែម្ដងទៅជើញលើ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 បាទសូមជើញបាទគឺមើលក៏តែសូមមានយោបល់មួយទៀតមុននឹងយើងសិក្សាតទៅមុខទៀតក៏ចំណុចតែទូរស័ព្ទហ្នឹងជីផៃសូមនិយាយលើប្រសាយើងចង់និយាយថាបើសិនជាបងប្អូនយើងរៀបរាប់ពីរាប់រយរឿងតទៅទៀតថាយើងគូថាក្នុងរាប់រយរឿងនោះរឿងមួយណាដែលយើងយកមកជាទៅការដែលជាតែមានលក្ខណៈប្រវត្តិសាស្ត្រដូចជាលោកទូក៏និយាយថាឆ្នាំណាស្ដេចយ៉ាងក្រុងរាជឆ្នាំណាឆៃណាអលែងកើតអលែងផ្លែសំដៅកថាទីមួយរបស់យើងណាហើយបារាំងចាំលោកញ៉ាឲ្យឡើងចាំជប៉ុនហ្នឹងផ្ដល់ឡើងគេណាឲ្យគ្រីឲ្យយើងហ្នឹងវាខ្មែរថ្ងៃណាអត់ទេហ៎យើងអនហ្នឹងតែគឺគេហៅថាផ្កាណាយើងអាចហៅថាអរិយនេះអានមានលក្ខណៈប្រវត្តិសាស្ត្រខ្ញុំគាត់ថាមានរបបប៉ុណ្ណឹងប៉ុន្តែក៏និយាយពីរឿងស្ដាច់
ពីរឿងចលនាលើកទូខាញ់មានឯកតាច្រើនក៏ធ្វើគេនិយាយដែរក៏តែគេនិយាយអាចខុសគ្នាទីទួចអត់ត្រូវចំណុចថាត្រូវចំណុចថាស្ដេចជានោះនេះទៅអញ្ជើញក្នុងខាងមកវិញកាប់ទៅរវាងជានោះសម្រាប់នៅរវាងជានោះជាមួយទូខាញ់នេះគឺស្អប់គ្នាមិនអាចចុះចូលគ្នាបានទេព្រោះទូខាញ់គាត់ជាអ្នកតស៊ូប្រឆាំងចម្រាំងណៃនំប្រកម្មនានាមានទាចិត្តអ្វីអ្វីទាំងអស់ហើយអានេះគឺគុំខ្មែរយើងណាហើយសម្រាប់ទីជាអាឡែងក្រមអាឡែងអាឡែងការគ្រប់គ្រងការជួបរបស់បរាំងបាទហើយដល់ជ្រេតតោបតែនៅពេលដែលជប៉ុននៅពេលដែលជប៉ុនណាដែលគេចូលមកដល់នេះហើយស្ទើរគាត់មិនមាននិន្នាការទៅខាងនឹងបរាណក៏ប៉ុន្តែទៅអៀងទៅខាងជប៉ុនណាបាទក៏បានជប៉ុនជួយបាទបាទអញ្ចឹងខ្ញុំសូមអរគុណច្រើនដែលបានទូរស័ព្ទចូលមកហើយចូលរួមនៅក្នុងកម្មវិធីរបស់យើងបាទហើយសូមលោកចាន់ទូគាត់គាត់សូមបន្ថែមបងដែលទូរស័ព្ទមកថាកັບប្រវត្តិសាស្ត្រគឺថាចងក្រងផ្សេងផ្សេងគ្នាមកហើយអារឿងដែលឲ្យដូចគ្នាមិនដូចគ្នាគាត់ថាវាបាក់បែកគ្នាព្រោះព្រឹត្តិដំណំដើមដំណំរឿងបាក់បែកគ្នាបាទយើងបានទៅចងទៅអ្នកនិពន្ធមួយណាផ្សេងផ្សេងបានចងក្រងមកនេះជាការពិតបងមានប្រសាសន៍ត្រូវព្រោះខ្ញុំឃើញយ៉ាងដែរមូលហេតុហ្នឹងឯងប្រសិនបើខ្ញុំមើលសភៅខ្ញុំជំរាបដូចខ្ញុំនិយាយអញ្ចឹងខ្ញុំមើលប្រហែលជាប់60ក្បាលប្រសិនបើសភៅមួយណាដែលខ្ញុំលើកដកស្រង់មកមានកប់ថ្ងៃខុសគ្នាខ្ញុំដាក់ឈ្មោះមកនៅនេះនិយាយថាថ្ងៃនេះនេះនិយាយថាថ្ងៃនោះហើយចំពោះរឿងប្រវត្តិសាស្ត្រយើងមិនអាចថា 100% បានព្រោះក៏យើងអត់ដឹងដែរបងនៅសមនៅសំខាន់មួយទៀតដែលរស់នៅក្នុងសង្គមយើងដែរគឺលោកពូលឹកសំអឿនដែលក៏បានសំខាន់ធ្វើចលនាតស៊ូជាមួយនឹងលោកសឹងខាងតាមដំបងមកក៏អាចដឹងច្បាស់រឿងបន្ថែមទៀតហើយខ្ញុំសង្ឃឹមថាថ្ងៃក្រោយខ្ញុំអាចនឹងទៅបន្តសម្ភាសន៍ផ្ទាល់ជាមួយលោកពូដើម្បីយកចងក្រងពុះជាឯកសារពូលោកពូក៏បានសរសេរសភៅដែលមានសារៈសំខាន់ខ្ញុំចង់មើលសភៅហ្នឹងតែបានពេលសភៅមានទៅបាទជួយខ្ញុំថាទៅនេះទៅជាខ្ញុំជំរាបសួរគាត់ប្រហែលចាំបាទខ្ញុំថាវាជាអ្វីសំខាន់ណាស់បើសិនជាយើងមានការចូលរួមពីមនុស្សជំនាន់មុនដែលគាត់បានឆ្លងកាត់ច្រើនគាត់បានឆ្លងកាត់នៅរបបច្រើនគាត់ដឹងរឿងច្រើនបើសិនជាគាត់អាចចូលរួមនៅក្នុងកម្មវិធីយើងដើម្បីជួយបង្រៀនបំភ្លឺដល់អ្នកដែលមិនបានដឹងណាប្រវត្តិបាត់បង់ចាំឲ្យប្រវត្តិសាស្ត្រនឹងបាត់បង់ហើយជាពិសេសយើងធ្វើយ៉ាងណាកុំឲ្យអ្វីដែលយើងបានដឹងនោះស្លាប់ទៅជាមួយយើងគឺយើងទុកវាបាទលើពេលវាកាន់តែគិតឲ្យតើបងអូនមានអីបន្តបណ្ដីបងបង្គ្រប់ដែរយើងសល់ពីទៀតខ្ញុំបន្ថែមបន្តិចទៀតចំពោះដែលលពូគាត់ខំមុនគាត់និយាយពីអ៊ីវកេះពីយេសម្បាខ្ញុំបន្ថែមបន្តិចទៀតចុះព្រោះកាលនោះយើងត្រូវយល់មានព្រះអង្គម្ចាស់ស៊ីសវត្តយុទ្ធវង្សយើងត្រូវយល់ថាព្រះអង្គហ្នឹងគេចាត់ទុកថាជាបិតានៃដេម៉ូក្រាតិកប៉ារីប្រជាធិបតេយ្យបេដានៅប្រជាធិបតេយ្យនៃប្រទេសកម្ពុជាហ្មងពុះព្រះអង្គគឺថាបានបោះឆ្នោតនឹងបានឈ្នះ2ដងគឺដូចឆ្នាំ1946និង1947នៅក្នុងគណៈបកប្រជាធិបតេយ្យនោះវាមានឋានៈដឹកនាំសំខាន់ដែលយើងគោះដឹងគឺព្រះអង្គប្រកាសស៊ីសុវត្ថិយុទ្ធវង្ស1សុនសាន2ជាជៀនវ៉ាមសឹមវ៉ាអ៊ីវកើហ៊ុយកន្ធរប៉ែននុតនិងអ្នកផ្សេងទៀតបាទនេះជាឥសរជនយ៉ាងសំខាន់នៅក្នុងនយោបាយរបស់ខ្មែរជាអកុសលព្រះអង្គម្ចាស់យុទ្ធវង្សនោះក៏បានសង្កត់នៅខែទី7ថ្ងៃ17ឆ្នាំ1947នឹងគឺដោយសារជំងឺរបេងហើយនៅបើយើងមើលប្រវត្តិសាស្ត្រខ្មែរគេចាត់ទុកព្រះអង្គថាគឺជាបិតានៃគណៈបកប្រជាធិបតេយ្យនៃប្រទេសកម្ពុជាចំណែកលោកអៀវកេះដែលជាជីវស្ថាបគឺអ្នកជំនួយរបស់ព្រះអង្គម្ចាស់យុទ្ធវង្សនោះគាត់ត្រូវគេបានគេធ្វើគៀននៅពេលគេបោះក្របបែកហើយគាត់ក៏បានស្លាប់នៅខែនៅថ្ងៃខែទី1ថ្ងៃទី14ឆ្នាំ1959នោះគឺជានិយាយទៅជាការដូនលាស់នៃនយោបាយស្រុកខ្មែរក្នុងក្នុងពេលហ្នឹងត្រូវបានគេកាត់តាមប៉ុណ្្នឹងបាទហើយទៅដោយសារពេលវេលាយើងខ្លីខ្ញុំជឿថាចាំយើងនិយាយលើកោទៀតពីឆ្នាំ1947 49ខ្ញុំសូមជំរាបបន្តិចមុននឹងពេលខ្ញុំឲ្យពេលវេលានេះកន្លងទៅព្រោះបងមានប្រសាសន៍មិញវិញអាណាភិបាលបារាំងខ្ញុំសូមនិយាយចាស់ឯកសារនឹងខ្ញុំបានចែកមើលនៅខែ8ថ្ងៃ11ឆ្នាំ1863
ាណានិគមបារាំងបានមកដល់ប្រទេសខ្មែរប៉ុន្តែបងប្អូនត្រូវចាំថាក្នុងកំឡុងពេលនឹងសតវត្សទី18ហ្នឹងបំណែកនៃប្រទេសខ្មែរត្រូវបានគ្រប់គ្រងដោយសារអណ្ណាមគឺប្រទេសវៀតណាមនិងប្រទេសសៀមនៅទិសខាងលិចនិងកកើតនៅទន្លេមេគង្គគឺយកអស់ហើយក៏ប៉ុន្តែនៅឆ្នាំ1863ហ្នឹងនៅពេលដែលអាណានិគមបារាំងហ្នឹងបានមកឈ្លានពានលើដីខ្មែរមកគ្រប់គ្រងប្រទេសខ្មែរជាអាណានិគមហ្នឹងអានឹងភាសាអង់គ្លេសថា blessing in disguise គឺថាគឺបានជួយយើងដោយចៃដន្យប្រសិនបើអាណានិគមបារាំងមិនមកទេខ្មែរយើងអាចបាត់បង់ទឹកដីមកដូចជាការប៉ិនបាទអរគុណច្រើនខ្ញុំប្រាប់ថាបើតាមប្រវត្តិសាស្ត្រហ្នឹងអ្នកតស៊ូភាគច្រើនមកពីកម្ពុជាក្រោមហើយដល់វ័យយើងតស៊ូអ្នកកម្ពុជាអ្នកកម្ពុជាក្រោមក៏តស៊ូដើម្បីប្រទេសខ្មែរឲ្យបានរួចផុតពីអាណានិគមបារាំងទៅជាបាត់បង់ដីកម្ពុជាក្រោមឆ្នាំ49ហ្នឹងដោយគ្មានការទៀមទាត់តវ៉ាក្រោយពីយើងបានឯករាជ្យខ្ញុំដឹងថាបាទអញ្ចឹងយើងនឹងពិភាក្សានៅរឿងនេះបន្តទៀតនៅសប្តាហ៍ក្រោយដោយសារយើងអស់ពេលវេលាហើយហើយសូមអរគុណច្រើនដល់លោកឆាន់ទូចលោកវិធីចង់បាទហើយក្នុងនេះខ្ញុំក៏បានសូមគ្រប់អញ្ជើញម្ដងទៀតអំពីពិធីបុណ្យចូលឆ្នាំខ្មែរដោយរៀបរៀងដោយគណៈបកសាំងស៊ីនៅប្រចាំរដ្ឋ Massachusetts ហើយស្រីប្រកាសក៏ជាស្រីអញ្ជើញដែរចំពោះបងប្អូនយើងដែលគ្រប់គ្រងនេកានយោបាយណាក្តីបើយើងឃើញចង់ឃើញខ្មែររួមរងគេសូមអញ្ជើញចូលរួមនៅពិធីបុណ្យចូលឆ្នាំខ្មែរនេះបានកោះកនៅឯភូជិឋានសនីដានៅថ្ងៃទី7ខែមេសាឆ្នាំ2012ខាងមុខនេះហើយតម្លៃស្មតគឺ$25បាទសូមអរគុណបាទអញ្ចឹងយើងអស់ពេលវេលាហើយសូមអរគុណដល់លោកឆាន់ទូចហើយនឹងអរគុណលោកវ៉ាន់លោកអង្គរទីហើយយើងនឹងវិលត្រឡប់មកជួបអស់លោកលោកស្រីសាជាថ្មីម្ដងទៀតហើយយើងជម្រាបលាតាមក្រុមអ្នកសាត្រីសុស្ដីបាទត្រីសុស្ដី
ชีพสับเสียงโจจะสับบัดเพลงธามราตาลายอ่อนมันแม่นนี่เย่ที่สมได้อัดใบมูสาสัญญาทอสนายบองนางแม่นางฉน้ำทำไมร้องจังหวะตาลงฉน้ำทำไมร้องจังหวะตาลงร้องตาลงอ่อยอ่อนน้องจัดสนายฉน้ำทำไมร้องจังหวะตาลงฉน้ำทำไมร้องจังหวะตาลงร้องตาลงอ่อยอ่อนน้องจัดสนายบอกคลางคลางแม่นาฉน้ำทำไมร้องจังหวังตาลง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 